បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ព្រះដែរខ្ញុំមានអត្ថបទព័ត៌មានមួយសម្រាប់ជជែកជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាមើលមិនសឹងស្គាល់ពេលរឿងណាតតែងខ្លួនបែបនេះស្អាតប្លែកតែម្ដងបាទមើលបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទភ្នំពេញដូចដែលប្រិមិត្តបានស្គាល់រួចមកហើយពីតារាបង្ហាញមូលស្រីនឹងជាអតីតបវរកញ្ញា Mass Universe កម្ពុជា2018កញ្ញារឿនណាតជាប់ជាបានជាជាមិនខានព្រមទាំងទទួលបានការគ្រប់គ្រងបាទនឹងប្រជាប្រិយភាពខ្លាំងមែនទែនបាទជាមួយគ្នានេះដែរកញ្ញារឿនណាតគេសង្កេតឃើញថាហាក់បីជាមានការស្ទុះបាទសន្ទុះទីផ្សារសិល្បៈខ្លាំងមែនទែននេះពេលកន្លងមកទាំងការដាម៉ូតនិងការសម្ដែងផ្សេងផ្សេងទៀតគេតែងតែសង្កេតឃើញថាមានវត្តមានរបស់នាងជានិច្ចនៅក្នុងនោះផងដែរបើយើងងាកទៅមើលសម្រស់របស់អតីតបវរកញ្ញា Mass Universe កម្ពុជា2018កញ្ញារឿនណាតវិញពីមួយថ្ងៃទៅមួយថ្ងៃកាន់តែឃើញថាប្លែកបាទជាក់ស្ដែងកាលពីពេលថ្មីៗនេះបើតាមករណី Facebook ផ្លូវការរបស់កញ្ញារឿនណាតបានបង្ហោះរូបភាពជាច្រើនធ្វើឲ្យបណ្ដាអ្នកគាំទ្ររបស់ខ្លួនជាមួយនឹងការតបតែងខ្លួនដោយមើលទៅដូចជារាជជនីពិតតែម្ដងបាទយ៉ាងណាមិញក្រោយពីមានការបង្ហោះរូបភាពទាំងអស់នេះហើយគេសង្កេតឃើញថាមានការសារជាច្រើនពីសំណាក់អ្នកគាំទ្ររបស់ខ្លួនជាមួយនឹងការសរសើរថាស្អាតស្អាតគ្រប់គ្នាបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណសូមគោរពលា